ស្រីទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនិយាយអំពីដំណើរការនៃការប្រឡងគ្រូបឋមក្នុងឆ្នាំ2024ដែលខ្ញុំបានឆ្លងកាត់ជាងការប្រឡងគ្រូបឋមមាន2ដំណាក់កាលដែលដំណាក់កាលទី1ជាប្រភេទគុយសេអឹមមានគណិតវិទ្យានិងវប្បធម៌ទូទៅហើយដំណាក់កាលទី2គឺជាវិញ្ញាសាសរសេរមានគណិតវិទ្យានិងភាសាខ្មែរដំណាក់កាលទី1គុយសេអឹមមានគណិតវិទ្យារហូតដល់70លំហាត់ហើយវប្បធម៌ទូទៅគឺ30សំណួរក៏ប៉ុន្តែប្រភេទគុយសេអឹមគឺមានចម្លើយស្រាប់យើងគ្រាន់តែគ្រាចម្លើយដែលត្រឹមត្រូវទៅបានហើយរយៈពេលរហូតដល់2ម៉ោងនៅដំណាក់កាលទី2វិញគឺជាវិញ្ញាសាសរសេរនឹងមានគណិតវិទ្យានិងភាសាខ្មែរដែលគណិតវិទ្យា100ពិន្ទុហើយរយៈពេលនៃការប្រឡងគឺ2ម៉ោងភាសាខ្មែរដូចគ្នា100ពិន្ទុហើយ2ម៉ោងចំពោះគណិតវិទ្យាវិញវិញ្ញាសាមានរ៉ូម៉ាំងពី1រហូតដល់5ដែលមានអនុគមមានលីមីតមានអង្គក្រាប្រូបាទៅស្រដៀងទៅនឹងវិញ្ញាសាបាក់ឌុបដែរហើយភាសាខ្មែរវិញភាសាខ្មែរ100ពិន្ទុដូចគ្នាមានសំដីតែងសេចក្តី70ពិន្ទុនិងសំណួរ30ពិន្ទុចឹងយើងជាបេក្ខជននឹងយើងចង់ធ្វើសំណួរមុនក៏បានចង់ធ្វើតែសេចក្តីមុនក៏បានដែរតើតើជាមួយនឹងដំណាក់កាលទី1នៃការប្រឡងហ្នឹងគឺក្រសួងនឹងប្រមូលយកបេក្ខជនទាំងអស់ដែលបានដាក់ទៅសាលាគោលដៅមួយនឹងយកបេក្ខជនទាំងនោះមកប្រឡងប្រកួតប្រជែងគ្នាជំរុះយកតែ3នាក់ទេក្នុងដំណាក់កាលទី1ទោះជាបេក្ខជនដាក់ចំនួនច្រើនប៉ុណ្ណាក៏ដោយ60នាក់50នាក់100នាក់ក៏ដោយគឺជំរុះយកតែ3នាក់ទេដើម្បីយកទៅប្រកួតប្រជែងក្នុងដំណាក់កាលទី2អញ្ចឹងបន្ទាប់ពីជំរុះក្នុងដំណាក់កាលទី1ជោគជ័យហើយក្រសួងនឹងរៀបចំប្រឡងក្នុងដំណាក់កាលទី2នឹងយកបេក្ខជន3នាក់នោះទៅប្រកួតប្រជែងគ្នាទៀតទៅលើដំណើរការនៃវិញ្ញាសាសរសេរហ្នឹងអញ្ចឹងគាត់ប្រកួតប្រជែងគ្នាហើយនឹងរើសយកតែម្នាក់ទេដែលប្រឡងជាប់ជាបេក្ខជនពេញសិទ្ធហើយ2នាក់ទៀតគឺជាបេក្ខជនបំរុង